ខ្លែងមួយទៀតនេះខ្លែងមួយទៀតនេះបានលិចរុករៀងចេញមកមួយទៀតហើយខ្លែងនេះកដងខ្លែងនេះអត់មានដៃអត់មានជើងអត់កតុយហោះទៅលើដែរហោះស្អាតដែរហ្នឹងនេះអូនឯណែអ្នកលេងអូនអ្នកលេងនៅក្រុមនេះនេះនេះអ្នកទាញខ្សែហើយនៅវាធ្លាក់ចុះមកវិញហើយវាអត់សូវមានខ្សល់ដបមកវិញបរោយអាយ៉ាអាយ៉ារត់ទីទៀតមកឡើងមកដល់តាវនឹងអត់រត់ខ្លាញ់នឹងហោះស្អាតខ្លាញ់ឯងមិញគេតែមិនចាយអត់ហោះហេងាយខំងាយជាមួយគាត់គាត់អត់ខ្វល់គាត់អត់លឺបងប្អូនគាត់កោធ្លាក់ហើយធ្លាក់ហើយអីគេចេះទាញគេចេះលេងនៅពេលដែលនេះគេញាក់ញាក់វាបន្តិចពេលវាយ៉ាងធ្លាក់គេទាញខ្សែញាក់ញាក់វាបន្តិចមកវាឡើងវិញហេ